បាទទេសភាពទឹកធ្លាក់នៅជ្រាវបាទហ្នឹងហើយនេះគឺជាចំការបាទទេសភាពល្អបាទអរណាស់បាទខ្ញុំមកឃើញបាទបាទទេសភាពល្អគឺភ្នំជុំវិញតែម្ដងបាទភ្នំជ្រូកប៉ុន្តែជ្រូកព្រៃឬជ្រូកស្រុកតែជ្រូកនៅក្នុងព្រៃគឺជ្រូកព្រៃហើយមនុស្សក៏នៅក្នុងព្រៃក៏មនុស្សព្រៃដែរបាទ